ៃវិញបាទមកឆាប់ហើយក៏យើងចង់ជិះមើលនឹងមកតិចសិនក៏បានថ្មីទេមើលឈប់យ៉ាងយើងមើលមកជុំសិនហើយនោះរំលីខាងមានប្រេងឆាដបតូចដែររំមានមកយកមកដបមកហូចមានបើហ៎បើមានបាទ
យកមកមួយដល់ដែរមានពេញឆាដល់តូចទេហមណាបាទរួចនឹងបើមកកញ្ចប់ម្ដុំនោះសាគេមានគេមកទុត្រីអមមិនឃើញតែឃើញទុមកលេម៉ាពួកគាត់ហ្នឹងព្រមចឹងទៅអូពីហ្នឹងអស់ហ្មងអានេះ2000 3500 3500បាទបាទចាំណៃតាបងផងហើយខ្ញុំធ្វើអីនៅអាកន្លែងមាត់ទន្លេបាទអាំងសាច់អាំងអីគោកដាក់ខំឲ្យគាត់អីមិនទេមិនបាទអរគុណចាប៉ុន្តែនៅដែរនឹងពេញបាទនឹងពេញទៅទៅណាចាបងដាក់ទៅអាំងហ៎ចុះអាំងចុះមកបងបោះសោះថយឡានទៅដល់យកសោះហើយអញបោះទៅវាបងមិនអើតមើលទេចាំមើលកូនយ៉ាយឡានទៅមើលនេះណៃថៃសាយងូនបាញ់តែអញ្ចឹងអើឲ្យវាទៅអាឆាខាងនោះសិនណាសាត់ចូលភ្នែកហើយមានខំផ្លុំយ៉ាងគាត់ទៅចាប់នឹងហើយទៅខាងសិតមិនបានទៅឈរក្រោមផ្សែងចាប់នេះចេញវារងអើវាបញ្ចេញសល់នោះកណ្ដាលជូតមាត់មានសល់គាត់ខ្មៅមានណាដល់
បាយចេញមកធាថ្ងៃប៉ុណ្ណឹង1000គេទិញហ្នឹងមកចកាមើលវិជូគេលក់មកចកា2000ឯងលក់មកចកា1000ហ្មងលក់អីបថយអញ្ចឹងណាយកម៉ួយខោណែយកម៉ួយលក់ឲ្យតែមកខែស្ទាន់អាលំរំហ្នឹងមើលអ្នកជំនាញដោតសាច់រុយធម្មជាតិអញ្ចឹងឲ្យរុយមករុយវត្តចានឆ្អិនគេដាក់ឆាយអូនណាមានកន្លែងតាមវិញណាតែឯងដល់ចង់វល់ហើយនៅណាមិនចំហៀងចង់ទៅលេងកប៉ុតតទីងដូចញ៉ឹងអញ្ចឹងហើយអាហ្នឹងបើយើងបើយើងទៅលេងឆ្ងាយយើងដោតទាំងស្រាប់ស្រាប់ទៅមែនអាគួយដោតទេដាក់ចូលដាក់ចូលធុងទៅដោតឲ្យហើយទៅយើងនេះចាក់យើងនេះដោតយើងនេះដោតឲ្យហើយទៅដាក់ចូលធុងទៅកោជិះទៅដល់កាត់ទៅភ្លើងដាក់អាំងយកដល់អាណិតគ្នាផងមានកម្រងចង់ទៅណាទៀតទេបាទប៉ុណ្ណឹងបានខែរៀបរៀបតែនេះប៉ុនឃើញនៅ level រហូតដែរអូនទៅមើលទៅមើលអ្នកស្ទូចថៃមិនដឹងថាបានស្ងោជក់ឬបានអីទេគេនេះមិញនេះវិញថាថៃស៊ីនុយអត់អត់បានមិញនេះវិញទាញខ្លាំងយកទៀតទេសាច់ញ៉ាំអត់ទៅវិញនេះវាឆក់នេះវាបាក់ត្រែងតាមខ្លួនបើសិនខ្ញុំមានអា
ត្រាយយើងច្រើនតែសិតតាក់ស្ទូវាស្រួលស្ទូមកមកស្រួលហ្នឹងតែខ្ញុំឃើញគេបោះនៅក្នុងបឹងនោះអីវាសិតតើមេឈើណាស់ដល់វាអត់តាក់ហ្នឹងមែនលឺជីវិតណាថៃស៊ីអស់តណុយនេះវិញស្ទើរតិចមកពីផឹកបាននេះបាក់ខ្សែហ្នឹងស្គាល់កន្លែងលោកខូនអត់ដែរតែពីថៃតែមិនជួយជន់ដៃខ្សែមួយបាទពីโอ้โอ้ my god โอ้ my god โอ้ปาหมอนะโอ้ห้ามเนี่ยទៀត2ហើយតែមួយសិនហើមលើថៃនៅសាប៉ុងហ្នឹង
ឡើងវិញទៅតែត្រីត្រីស្គុយទៅនឹងអត់ធ្វើមហាហ្នឹងហ្នឹងខំពេកអញកតែកធាអូយមក100%ឯងខំធំទីណយឯងទៅឥឡូវ100%ឯងយ៉ា